ម៉ែមកជួយតែញ់មើលបាទបងប្រើច្រើនមកI'm going to go to the hospital.
chiên huế cái chiên này nó hướng chảy bạn ơi.
kung mall kung saan ko ikaw. Thank you.
Biết không? Thank you.
ช้อนตะกอนติก็นำเองนะตะกอนบ้องแรงขวดนะI'm not.
ាដូចបន្លែស្រស់ស្រស់ស្រស់ទាំងម្ចាស់ស្រស់ទាំងបន្លែបាទចាំងបន្លែធម្មជាតិស្វាយល្អៗណាស់តើជុំមីលក់ដល់ម៉ោងប៉ុន្មានដែរអ៊ំលក់ដល់ម៉ោងប៉ុន្មានដែរបើបើយប់ណាអOh, my God.